អីមិញឆក់បានទេអីមិញឆក់ហើយឆក់បានទេឆក់បានទេឆក់បាញ់នេះមិញជីម៉ាអ្នកមិញឆក់មិញពីរអ្នកជីមតូចគេអីអត់បានមើលមកតូចគេទុំវិញហើយខ្សែកនេះសែមនេះនឹងបីហ្នឹងចាតែកខ្សែកផ្លាទីននេះផ្លាទីនអូចាំជួបប៉ារ៉ាប៉ាយអើយកាន់នឹងប៉ែតបាត់ណាស់ខ្លះបាន40ហត់ទៅតូចទៅពេលឆក់ទៅខ្លាច់ចាពីអ្នកអីក្មេងៗអាយុប្រហែលប៉ុន្មានឆក់ហ្នឹងក្មេងប្រហែលម៉េចហ្នឹងនេះទៅជីវូអីដើរមែនវាឆក់ហ្នឹងមកពីផ្សារខ្ញុំឆ្លងថ្នល់ហ្នឹងឆ្លងថ្នល់វាឆក់ភ្លាមហ្មងចាហើយវាស្រែកចោលចោលមិញអត់មានស្រែកគាត់វាឆក់បាច់បាទវាដាច់មិនបានចង់មានបានស្រែកឆ្ងាត់ឆឹងវាជិះម៉ូតូអីមិញចាំម៉ូតូឯងម៉ូតូវាប្រហែលម៉ូតូខ្ញុំអត់បានមើលថាម៉ូតូអីទេផ្លាកលេខអត់ចាំដែរចាបើខ្ញុំអត់បានមើលផងថាបាច់ខ្ញុំຕົកកកខ្ញុំព្រាមហ្នឹងបាទតែមិនដែរខ្សែករបស់គាត់ឡាប៉ាត់ប៉ៃបើសំរៀងដាច់មើលនេះហ្នឹងអាប៉ាងអាប៉ាតាប៉ាយកលើមិនបាទតែឆក់មិនបានសម្រេចទេបាទជន់សង្ស័យចំនួន2នាក់បាទធ្វើសកម្មភាពឆក់បងស្រីម្នាក់បាទគាត់មកពីផ្សារយីមកផ្សារបាទមកពីផ្សារទិញម្ហូបហ្នឹងក៏ត្រូវបានជន់សង្ស័យចំនួន2នាក់ធ្វើសកម្មភាពឆក់ខ្សែករបស់គាត់មិនបានសម្រេចទេហើយខ្សែករបស់គាត់បានជ្រុះរប៉ាត់ប៉ាយបាទតែមិនប្រឹមឥឡូវក៏ជីវរដ្ឋក៏ពួកជួយរើសគាត់ដែរបាទក៏ពួកជួយរើសគាត់បាទដូចខ្សែករបស់គាត់ហ្នឹងបាទជ្រុះវិញមានកម្មីបាទកម្មីទូទូចឹងឥឡូវក៏ត្រូវបានជីវរដ្ឋជួយរើសជួយអីចឹងបាទព្រមិនបាទឥឡូវរើសបានហើយបាទបាទសំណាយបាទឆក់មិនបានសម្រេចទេបាទឆក់ខ្សែករបស់គាត់បាទបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវបាទស្ថិតនៅក្នុងសង្កាត់សាដាំកៅខណ្ឌចំការម៉ូតរាជធានីភ្នំពេញបាទមុននេះបន្តិចប្រិមិត្តបាទបាទប្រិមិត្តនេះបាទមើលបញ្ហានេះសូមបញ្ហានេះប្រិមិត្តនេះបាទអង្គញ់នេះកោញកោញនេះប្រិមិត្តឃើញបាទនេះរៀបដំណើររដ្ឋដំណើរពេញទឹកទៀតពេញផ្លូវត្រូវបានជាវរជួយរឿងតិចតិចម្នាក់ទៅបាទប៉ុន្តែមិនអីទេបាទគាត់បាទគាត់មកពិសានេះបងស្រីបងបាទបាទប្រិមិត្តជាករណីឆក់បាទឆក់បងស្រីម្នាក់បាទគាត់មកពីផ្សារនោះមិនបានសម្រេចទេបាទស្ថិតនៅក្នុងសង្កាត់ស្ទឹងអស្ថិតនៅក្នុងសង្កាត់សាដើមកៅបាទខណ្ឌចំការមនរាជធានីភ្នំពេញបាទប្រិមិត្តឃើញហើយបាទឥឡូវជីវរកំពុងរឹសបាទខ្សែកបបាត់បាយបាទបាទអស់គ្រប់អីបងបងគ្រប់ហើយចំនួននេះគ្រប់ហើយមើលទៅបានយកតើបានខ្លះក៏មកតែវាអត់បាទខ្សែកនេះខ្សែកផ្លាទីនប្រិមិត្តបាទខ្សែកផ្លាទីននេះជ្រុះពេញផ្លូវប្រិមិត្តនេះជីវរដើររឹសបាទដើររឹសច្រកផង់អីគាត់ជីកតិចទៅបាទបាទនេះបងស្រីជន់រងគ្រោះពេញមើលបាទជន់រងគ្រោះបាទឃើញពេញមើលបាទហក់លឿនឃើញជីមតូចបងពូឃើញជីមតូចគេមិនឃើញតូចទេតូចតាមមើលគាត់ខ្ញុំមកក្រោយមកក្រោយដែរអូពេញមើលរឹសទៀតអាប៉ាត់អាប៉ាយបាទប៉ាត់ផាយតាមផ្លូវទូចទូចឥឡូវជីវរជួយរឹសបាទបាទចៅហ្នឹងគឺឆក់មិនបានសម្រេចទេពេញមើលបាទស្ថិតនៅក្នុងសង្កាត់សាដាំកៅបាទខណ្ឌចំការមនរាជធានីភ្នំពេញពេញមើលបាទជាករណីឆក់មួយទៀតហើយបាទឆក់មួយទៀតហើយឆក់ខ្សែកជីវរគាត់មកពីផ្សារហ្នឹងមិនបានសម្រេចទេបាទហើយជនសង្ស័យដែលប្រភពព័ត៌មានពីជនរងគ្រោះបានបញ្ជាក់ថាជីម៉ូតូចំនួន2នាក់ប៉ុន្តែគាត់មិនចាំម៉ូតូហ្នឹងគឺផ្លាកលេខប្រមាណហើយម៉ាកអីឬមួយអីគ្រាន់តែដឹងថាភិនភាកហ្នឹងគឺរៀងចំណាស់បន្តិចបាទរៀងចំណាស់ពីដែរបាទតែជនសង្ស័យធ្វើសកម្មភាពឆក់ហ្នឹងបាទតាមប្រភពព័ត៌មានពីជនរងគ្រោះបាទឃើញប្រិមត្តបាទខ្ញុំបានសភាគាត់មុនហ្នឹងហើយបាទបាទទីតាំងស្ថិតនៅក្នុងសង្កាត់សាដើមកៅបាទខណ្ឌចំការមុនរាជធានីភ្នំពេញបាទចុះបងឡើយបងទៅដាក់ពាក្យបណ្ដឹងអត់ទេទៅបណ្ដឹងឯណាអត់ទេតែដាក់ពាក្យបណ្ដឹងឯណាមិនដែរទេព្រោះមានបាត់បង់អីផងបាទ
បាទប្រិមិត្តសួរគាត់ហ្នឹងបាទគាត់ជាជនរងគ្រោះបងស្រីគាត់ថាអត់ដាក់ពាក្យបណ្ដឹងទេបាទមកដាក់ក៏មិនដឹងទៅរកណាហើយមួយទៀតគាត់អត់មានបាត់អីផងបាទគាត់ថាខ្សែករបស់គាត់ហ្នឹងជ្រុះហើយបាទជ្រុះហើយវាបាត់អបាយបាទវាអាចបាត់ខ្លះហើយប្រិមិត្តបើសារខ្សែករគាត់គឺរបៀបកម្មជ្រុះពេញផ្លូវបាទអញ្ចឹងវាមិនអាចរើសបានទាំងអស់ទេបាទវាអាចបាត់ខ្លះហើយប៉ុន្តែខ្ញុំសួរជនរងគ្រោះគាត់មិនអាចទៅដាក់ពាក្យបណ្ដឹងទេគាត់ថាមិនអាចបើដាក់ពាក្យបណ្ដឹងក៏មិនដឹងទៅរកណាទេប្រិមិត្តបាទបាទហើយសូមបញ្ជាក់ទីតាំងគឺស្ថិតនៅក្នុងសង្កាត់សាដើមស្កូវបាទខណ្ឌចំការមូនបាទរាជធានីភ្នំពេញបាទគឺមានករណីឆក់មួយទៀតហើយបាទបាទធ្វើសកម្មភាពឆក់បាទឆក់ទាំងព្រឹកបងប្រិមិត្តបាទចុះបងឃើញទេបងឃើញមិញឃើញខ្លះខ្ញុំឃើញគាត់ស្រែកអាវ៉ាស់មកខ្ញុំស្មានគេប៉ះដៃគាត់ទៅហើយគាត់ស្ទាបកអញ្ចឹងទៅលាក់ប៉ាត់ប៉ាយសកគាត់ប៉ាយចាំងមិនចាំម៉ូតូឯងជនសង្ស័យចំនួន2វគ្គធ្វើសកម្មឆក់មិនចាំម៉ូតូមកជិះម៉ូតូពណ៌ខៀវម៉ូតូពណ៌ខៀវម៉ាកអីដែរហុងដាម៉ាកហុងដាចំចេញស្រីថ្មីស្រីថ្មីហុងដាស្រីថ្មីហ្នឹងហ្មងហេមិញបើសិនជាតាមគាត់គាត់តែថាចៅក៏ទាន់ដែរព្រោះពេលមិញហ្នឹងម៉ូតូវាច្រើនតែចឹងវាទៅលឿនអូពេលនេះចរាចរណ៍វាយើងចៀតដែរចឹងមិញហ្នឹងអូតែសុំតើមកឲ្យមកចឹងម៉ូតូទៅលឿនជនសង្ស័យហ្នឹងប្រហែលជាមានអាយុប៉ុន្មានតាមមើលភិនភាកអាចបញ្ជាក់តិចបានទេអត់ចាំទេណាពាក់មុខគប់តែ2នាក់ម៉ូតូនឹងមានផ្លាកលេខទេតាមមើលមានផ្លាកលេខតែអត់ចាំបងថាឆក់គាត់ទេព្រោះពេលគាត់ឆ្លងមកហ្នឹងឃើញអាផងតែគាត់ទិញហ្នឹងវាប៉ះគាត់ស្មានថាប៉ះគាត់បាទតែប៉ះគេឆក់បាទគាត់មកវិសាសួរគាត់ថាមកវិសាជនរងគ្រោះបាទមកវិសាបាទប្រិមិត្តឃើញបាទជាប្រភពព័ត៌មានភពព័ត៌មានពីជារដ្ឋបាទនៅកន្លែងកើតហេតុគាត់បានបញ្ជាក់ហើយបាទគឺជនសង្ស័យធ្វើសកម្មភាពឆក់នោះគឺចំនួន2នាក់បាទចំនួន2នាក់បាទហើយគាត់នឹងជនសង្ស័យគឺជិះម៉ូតូម៉ាកហុងដាប្រិមិត្តបាទប៉ុន្តែសំណាងហើយមិនបានសម្រេចទេបាទគឺគ្រាន់តែការបាត់បង់ខ្សែកគាត់របៀបខ្សែកគាត់របៀបឡានដូរកាត់ទៅអស់បាទវាអាចមានខ្សែកវាម៉ូតម៉ូតរបៀបប្រកងមូលមូលវាអាចពេលឆក់ទៅតែគាត់នឹងវាជ្រុះហើយក្របនឹងវាជ្រុះអបតបាយប៉ុន្តែមិនបានសម្រេចទេឆក់ឆក់នឹងបាទឥឡូវគាត់កំពុងតែរើសធ្វើការរើសបាទរើសបាទគឺខ្សែគាត់គឺផ្លាទីនបាទផ្លាទីននេះពេលមិនផ្លាទីនទេបាទប៉ុន្តែមិនទាន់ដឹងចំនួនប្រមាណទេផ្លាទីននឹងតែមើលខ្ញុំសួរគាត់ឲ្យបានលម្អិតបន្ថែមទៀតតើផ្លាទីននឹងចំនួនប្រមាណទម្ងន់គិតជាទម្ងន់នឹងបាទចាំមើលសួរគាត់មើលបាទបងសាយផ្លាទីនបងនឹងទម្ងន់ប្រហែលប្រមាណតាមមើលប្រហែលជាប៉ុន្មានតែជាទឹកប្រាក់អស់ចំនួន600ដុល្លារបើគិតជាជីប្រហែលជីដែរលេខជីបាទលេខជីហីបាទតែអស់ចំនួន600ដុល្លារអញ្ចឹងហ៎បាទបាទប្រិមិត្តនេះគាត់បានបញ្ជាក់ហើយបាទគឺខ្សែករបស់គាត់នឹងគឺចំនួនគាត់ទិញមកនោះគឺចំនួន600ដុល្លារប៉ុន្តែចំនួនជីនេះគាត់បានផ្លេចហើយបាទគាត់បានផ្លេចហើយបាទជួបគ្រូបានបញ្ជាក់ហើយបាទគឺគាត់បានផ្លេចមិនដឹងចំនួនប្រហែលជីទេប៉ុន្តែសរុបជាទឹកលុយជាដុល្លារនោះគឺចំនួន600ដុល្លារបាទ600ដុល្លារបាទហើយទីតាំងកន្លែងកើតហេតុសូមបញ្ជាក់គឺស្ថិតនៅក្នុងអសង្កាត់សាដើមកៅខណ្ឌចំការមូនរាជធានីភ្នំពេញហើយកំពុងមានការផ្ទាក់ផ្អើលពីរដ្ឋដែលធ្វើដំណើរតាមដងផ្លូវបាទស្ថិតនៅក្នុងសង្កាត់សាដើមកៅបាទខណ្ឌចំការមូនរាជធានីភ្នំពេញបាទទាំងព្រឹកប្រមងបាទប៉ុន្តែมันបានសម្រាប់ទេมันបានសម្រាប់ទេបាទมันបានសម្រាប់ទេបាទឥឡូវជីវរកំពុងតែជួយរើសគាត់បាទជួយរើសគាត់បន្តិចអ្នកតិចអ្នកគឺម៉ូតតែកោរបស់គាត់ហ្នឹងគឺម៉ូតអារបៀបប្រិមិត្តខ្ញុំអត់ស្គាល់ទេគឺម៉ូតអារបៀបមូហើយកាញ់មូហើយវារៀងមូពេលតែឆក់ទៅគឺជ្រុះមកវូមកហ្មងបាទជ្រុះមកហ្មងបាទជ្រុះមកបាត់តបាយពេញផ្លូវហ្នឹងឥឡូវជីវរកំពុងតែជួយរើសបន្តិចអ្នកប៉ុន្តែវាអាចបាត់ហើយចំនួនជីហ្នឹងវាអាចបាត់ហើយព្រោះវាបាត់តបាយវាប្របាក់ដែរមើលអត់ឃើញទេទូបាទឥឡូវជីវរកំពុងជួយរើសគាត់បន្តិចបាទក៏ឥឡូវគាត់កំពុងសម្លឹងមើលបាទក៏អាចរើសបានខ្លះទៀតប្រិមិត្តបាទតែមើលបានប្រមាណអីប្រហែលមិនដឹងប្រិមិត្តបាទ
ហើយសួរគាត់ហើយជួតរោងគ្រូហ្នឹងគាត់ថាគាត់មិនបានបាក់គាត់ថាគាត់បដាក់ពាក្យបណ្ដឹងទេបាទគាត់ថាបណ្ដាក់ពាក្យបណ្ដឹងគាត់ថាបដាក់ពាក្យបណ្ដឹងមិនដឹងទៅរកណាទេអានេះជាប្រភពព័ត៌មានពីជួតរោងគ្រូបានបញ្ជាក់មុននេះបន្តិចថាបាទបាទសិនជាប្រិមិត្តចង់បានសេវាកម្មវេប្រាក់រហ័សទាន់ចិត្តបាទអាចវេនៅ Speed Pay បាទ Speed Pay សេវាកម្មវេប្រាក់ទូទាំងប្រទេសបាទ Speed Pay បាទគាត់ថ្ងៃហ្នឹងគាត់បានទៅផ្សារបាទគាត់ទៅផ្សារទៅគាត់បានត្រឡប់មកវិញបាទត្រឡប់ទៅផ្ទះវិញនោះបាទត្រឡប់ទៅផ្ទះដើរសុកសុកក៏អត់ចាប់អារម្មណ៍ទេឆ្លងផ្លូវមកខាងក្រោយមកខាងនេះទៀតបាទដើរទៅក៏ជន់សង្ស័យចំនួន2នាក់ជិះម៉ូតូហ្នឹងគឺមិនចាំម៉ាកហើយក៏មិនចាំផ្លាកលេខដែរបាទបានធ្វើសកម្មភាពឆក់ហ្នឹងប៉ុន្តែឆក់មិនបានសញ្ញាទេបាទតែគាត់វត្តជ្រុះពេញផ្លូវបាទក្របហ្នឹងបាទឥឡូវគាត់ក៏គង់ទៅធ្វើការរើសបាទប្រិមិត្តជួយ share វីដេអូនេះបន្តបាទហើយទីតាំងស្ថិតនៅក្នុងសង្កាត់សាដើមកៅបាទខណ្ឌចំការមូនរាជធានីភ្នំពេញបាទទាំងព្រឹកបងប្រិយបាទប្រិយបាទជួយ share វីដេអូនេះបន្តទៀតបាទជួយ share បន្តទៀតបាទមិញពូឬបានច្រើនទេមិញតាមមើលពេលទូទៅពេកពូតាមមើលប្របាក់មើលស្មាល់ទៅមងៃមើលតាមមើលប្រិយបាទប្រហែលជាជ្រូកបាទប្រជ្រូកបាត់អបាយវាខ្ទៀនទៀតទៅចេញប្រិយបាទបាទទូចប្របាក់មើលខ្សែកគាត់នេះគឺទូចប៉ុន្តែខ្ញុំបានសួរហើយគាត់អត់ចាំចំនួន G ប្រមាណ G ទេប៉ុន្តែសរុបជាទឹកប្រាក់ហ្នឹងគឺចំនួន600ដុល្លារបាទប៉ុន្តែជា G ហ្នឹងបាទ G ហ្នឹងអត់ចាំទេសួរគាត់ក៏ថាចាំប្រមាណ G ប៉ុន្តែអស់លុយដែលគាត់ទិញហ្នឹងគឺអស់ចំនួន600ដុល្លារបាទហើយអារបៀបគេហៅថាម៉ូតកម្មប្រិយបាទស្គាល់ម៉ូតខ្សែកម៉ូតកម្មហ្នឹងទូចស្មាល់ពិបាកនឹងមើលបាទមើលទូចមើលងាយឃើញបាទសូមឲ្យខ្ញុំក៏បាក់មើលដែរទូចមែនតែនមកស្មាល់បាទប៉ុន្តែឆក់មិនបានសម្រេចទេបាទឆក់មិនបានសម្រេចទេបាទឥឡូវគាត់កងកំពុងអត់ជាយាមធ្វើការរើសបន្តទៀតបាទរើសបន្តទៀតបាទបែបប្រហែលជាអាចបាច់បាត់បងខ្លះហើយបាទបាច់បាត់បងខ្លះវាមិនអត់បាច់បាត់បងហើយបាទវាអាចបាត់បងហើយបាទប្រិមិត្តបាទព្រោះធម្មតាវាមិនអាចគ្រប់ 100% ទេបងស្អីប្រហែលជាមិនងាយរហោទេបាទមើលវាទូចស្មាល់បាទអស់ហើយងាយរហោទេបាទបងស្អីទៀតនេះនឹងដែរតើអូបាទចឹងរងថ្ងៃដងដើរទៅសាទៅតាមនឹងរងថ្ងៃបាទតែថ្ងៃហ្នឹងយើងជួបបាទអរគុណបងអរគុណបាទបងមិនបាយរត់ទេមើលងាយទៅទុយបាទប្រិមិត្តបាទបាទព្រោះផ្ទះគាត់នៅជិតនឹងដែរប្រិមិត្តបាទនៅជិតនឹងដែរគាត់ជារៀងរាល់ព្រឹកគាត់មកធ្វើដំណើរតាមផ្លូវហ្នឹងបាទគាត់ទៅផ្សារទៅអីរាល់ថ្ងៃតាមហ្នឹងបាទបន្តែគាត់ប្រាប់ឯងគាត់ថាថ្ងៃនេះសយហ្មងសយមែនតើមកជួបជនសង្ស័យចំនួន2នាក់ធ្វើសកម្មភាពឆក់គាត់ថាសយមែនតើបាទបាទតែឥឡូវគាត់ត្រឡប់ទៅផ្ទះប្រិមិត្តផ្ទះគាត់ក្បែរហ្នឹងដែរបាទគាត់ថាសយទាំងព្រឹកហ្មងបាទហើយទីតាំងសូមបញ្ជាក់ទីតាំងស្ថិតទៅតាមបណ្ដោយផ្លូវ271បាទ271ហ្នឹងស្ថិតនៅក្នុងសង្កាត់សាដើមកៅខណ្ឌចំការមូនរាជធានីភ្នំពេញបាទប្រិមិត្តហើយបើសិនជាប្រិមិត្តចង់បានសេវាកម្មវេប្រាក់រហ័សទាន់ចិត្តបាទអាចវេនៅ Speed Pay បាទ Speed Pay សេវាកម្មវេប្រាក់ទូទាំងប្រទេសបាទប្រិមិត្តក្រុមការងារ Post New Media យើងក៏សូមបញ្ចប់ការ Live ទៅប៉ុណ្ណឹងសូមអរគុណបាទសូមជម្រាបលាបងប្អូន